ាពេកសម្ដីធ្ងន់ពេកឥឡូវកូនវាទៅបាត់ញោមហោះណាខ្ញុំនិយាយលេងទេរឿងកូនអាណាទៅស្អប់ខ្ពើមគ្នានោះគ្នាមុខចឹងឲ្យមានតែអាណិតអើបើបានចឹងទៅវាមិនអីទេកូនឥឡូវដឹងគ្រាប់ទៅគ្រាប់ជីវិតខ្ញុំទៅណាទៀតហ្នឹងឯងឃើញហ៎ម៉េចឃើញវាទៅទៅអត់មកពីដើរលេងឯងអញស្អប់ណាអញស្អប់ឯងណាឯងណាកោគេស៊ីសរើខ្លួនឯងណាមានតែចាប់គេមកសងនេះគេតែចាប់កោឯងគេពាក់សអទៀតឯងអានោះវាតាទៅលួចកៅគេមកបងយកកៅគេពាក់អាតកុយអញកកុយឯងអញអីវាទៅយ៉ែឯងយកកៅគេពាក់អញវាយអានឹងម្ដងអាយបាទទៅស្អីមកនេះអីធំមកមកឯងមកនេះអាយបរាយកោម្ដងអេឯងតលាក់ចុះវាយអបវាយបាត់កោមកបងម៉េចតើតើស្លាប់ទៅឯងអញខឹងឯងនិយាយខុសហូតម៉េចឯងទៅមកពីណាខ្ញុំនឹងជាអាកកយអីអាកយណាខ្ញុំជាងភូលើឯងអីយ៉ាមែនតើកុំសឡុតកូនអាណិតវាណូណូណូមិនជឿសួរបងប្អូនទាំងអស់មកខ្ញុំយ៉ាមែនតើណូឯងឲ្យទៅលួយអាយអាកយដើរលេងខ្មៅអត់ទេខ្ញុំជាវាដើរលេងមកព្រឹកទៅល្ងាចមើលសបុលវានឹងខ្មៅព្រិចថាអត់ទេយ៉ាសលេងវាកដោដែរអានោះទៅលួយពងកគេកាត់ដោមកអីបើថាយ៉ាយ៉ាណូខាច់អេខ្លាចមិនអាញ់ញ៉ាំចឹមអីតាមបទុយម្ដងប៉ុណ្ណឹងអាកុយហាអាកូនមានម្ដាយអូម៉ាយបដាយកូនម្ដងចុះមកសិទ្ធិយកមនុស្សឲ្យស៊ីយកយ៉ាប់ប្រយ័ត្នឯងឃើញគាត់គាត់ខ្ញុំស្ដីយូរទៅឃើញវាវែងអស់លីងវាលែងស្គាល់ឪស្គាល់ម៉ែវាអស់នេះអាកុយអញសុំវោឯងឯងដឹងវិញទៅហាហាណាអាកុយណាអាកុយអាកូនណាឯងដល់លេខខ្មៅអាផងនៅក្នុងមលុបខ្លះទេអាណែសុំជំរាបហើយជំរាបទៀតប្រាប់ហើយប្រាប់ទៀតយ៉ាថាអញដឹងថាឯងវាមុខយ៉ាហើយអាតកុយអញដឹងហើយអើយគេតលាបឯងលោកអើយឯងគួរតែស្គាល់គុណម្ដាយគុណឪពុកនឹងចាំមិនបាច់ថែសារឯងតាំងពីទូចចង់ឲ្យគុណឯងនឹងវាល្អឯងតែលួយកាយគេអាកុយឥឡូវនឹងចង់ឲ្យខ្ញុំស៊ីសិស្សីឯងនឹងយូរទៅចង់ស៊ីម៉ៃក្រណៃយ៉ាហើយស៊ីអញអាយក្រាស៊ីអញអកុយអាយស៊ីអញហេតស៊ីអាយស៊ីមកអាយសាស៊ីអញលោមើលអាយតាណាអីចាណាកុយរីអាយស៊ីណាហ៊ានយកឈ្មោះអញយកទៅលៀបអីណាហ៊ានធ្វើដូចអញអើតែឃើញសម្លាប់ហើយចោលបងណោឃើញយើអាណាគេនឹងហើយសម្លាប់គេទៅអាយជាប់គុកអាយសាគុកមិនគំជាអាយសាលោមើលអាយជាប់គុកអាណាយកឈ្មោះខ្ញុំទៅលៀបអាណាមកធ្វើដូចជាអើមកវាធ្វើរកអូតែឃើញលៀបសម្លាប់ហើយចោលអូគេធ្វើគេខឹងគេគេខឹងគេយ៉ាណាយ៉ាណាគេខឹងគេយ៉ាណោះអញភូសលោអើយ៉ាមែនទេណាមកគេធ្វើខឹងគេអើអើយប៉ាអើយអាណាឈ្មោះអាកុយយ៉ាអូអីអូអានេះកុយកូនយើងអាជាមួយកំមុខអាណាណែអំរលោឡាទេអញចង្អាយអូអីអានេះដូចយ៉ាមែនអីណែអាក្មេងឡាត់អីក្មេងឡាត់ឈប់ឈប់ឈប់សុំមកផ្លែសុំមកផ្លែសុំផ្លែអីម៉េចឯងមើលមើលឯងមើលមើលមើលឯងអេឈរស្គៀមគេមើលអញចំណាំដូចម៉េចអាមានសក់អូកូនកូនយើងមែនអានោះកូនកូនខ្ញុំអញយ៉ាមែនតើណាដឹងហើយរួចបលោឡាយមិនចេះលាប់កជ្រលកូនគេអាប្រកាច់ណែអញប្រាប់អ្នកណាក៏ដោយធ្វើមុខដូចអញមានកើតមកដូចអញអញទៅតែសម្លាប់ឲ្យចោលឡូចាំមើលណាឈ្នះឈ្នះណាអើហើយចេះឆ្ងាយថយទៀតមិនថយអានឹងក្បាលរឹងហ៎កូនអញមិនថយបាទអីមិនថយទេអើយាយយាកូនយើងឯងវាក្លាហានផងវាណែវើយអើវើយណែវើយណែវើយប្រយ័ត្នអូបើពួនខ្លាំងយ៉ាងនេះណាប្រយ័ត្នស្លាប់អីហេឡៅអីអូគេយ៉ាងមែនឯងកុំធ្វើមុខក្រញើអាដាក់អញ្ញាវៃយ៉ាណែអាចរៃ
កុំដើរធ្វើបាបគេឯងប្រយ័ត្នខ្លួនខ្សែអត់ទេអាកាយ៉ានេះខ្លាំងមកគេចៅមហាហើយឆ្ងាយប្រយ័ត្នខ្សែជីវ៉ាបើឯងមិនខយអាអញបៃឲ្យមរណាអ្នកអាចោយ៉ាងអាសាយ៉ាសាហើយយ៉ាព្រៀបអេក្មេងណាឯងមកហើយឡើយយ៉ាចិត្តនេះអាខ្លាំងអើយយ៉ាចាច់ច្រៀងទៀតណាអឺស្អុយមាត់ណាឯងឈានប្រឆាំងមកចូលមកហេកូនប្រយ័ត្នខ្លួនកូនកូនប្រយ័ត្នប្រយ័ត្នខ្លួនកូនប្រយ័ត្នយ៉ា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 អូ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 ប្រយ័ត្នកូនប្រយ័ត្នកូនប្រយ័ត្នខ្លួនកូនកូនប្រយ័ត្នខ្លួនកូនមានម្ដាយណាអាណាដៃវាអាយអើយអោដៃជួយទីដៃអញអូនអីអើយអើយអញស្អប់ណាស់ណាយកគុលអាស័យមកវាយអញអញស្អប់ណាស័យទេអីគុលអាស័យម៉ាញ់វាយងាប់ឥឡូវអីម៉ាញ់ខាងនោះមានតែ3ចំប្រយ័ត្នគោប្រយ័ត្នយ៉ាភ្លោះណាយ៉ាភ្លោះអូយអូឥឡូវនេះអូនភ័យអ្វីមកឡែលោកមហាសិទ្ធីអាឥឡូវនេះខ្ញុំសុកចិត្តចាញ់ស្នាដៃបងប្រុសនេះចាញ់ហ่าបាទចាញ់ហើយអាឥឡូវខ្ញុំទៅនគរខ្ញុំវិញទៅចោះទៅចោះទៅចោះទៅមៀបលាតែយកដៃឲ្យទៅផងដៃអត់យកដៃឲ្យទៅផងដៃអីអានេះមកដៃចេះជម្រាបលាខ្វះខាតគ្រប់ចេះណែឥឡូវល្អណាស់ក្មួយពេលដែលក្មួយអាដៃតែធ្វើសង្គ្រាមឈ្នះយ៉ាចឹងតែអ៊ំបានលើកណែកូនស្គមុំរបស់អ៊ំឲ្យទៅក្មួយណាកូនអូណាកូនណាបាទព្រះស្វាមីអាមីបានទៅយកអង្គរៀមីតែបើបើលើកចឹងឲ្យសុខចិត្តទុកឲ្យងាប់មករហជាងសុំគ្រប់ណែអត់រៀបការជាមួយអូនមិនទេចាំថ្ងៃក្រោយទេណាចាំថ្ងៃក្រោយចាប៉ុណ្ណាប្រងរឹកកផ្លែគេសុខចប់តែប៉ុណ្ណេះប្រងមួយឆ្កងពេលសំឡីតែការតាមសំរុំសុំបញ្ជាក់ផងណា